ឥទ្ធិពលបាតុភូតច្រឡងសម្ពាធទាបដែលនាំឲ្យមានភាពធ្លាក់ខ្លាំងជាប់ជាប់គ្នាបានធ្វើឲ្យផ្នែកខាងក្រោមនៃក្រុងសេសភ័ណ្ឌលិចលង់ហើយត្រូវបានលោកហេរយាអភិបាលក្រុងសេសភ័ណ្ឌចុះពិនិត្យមើលស្ថានភាពទឹកខណៈដែលទឹកមានការជន់ឡើងនៅតំបន់មួយចំនួននៅក្នុងខេត្តការចុះពិនិត្យស្ថានភាពទឹកនេះលោកបានដឹកនាំក្រុមការងារចុះទៅសង្កាត់មួយចំនួនដែលប្រឈមនឹងចំនួនទឹកភ្លៀងដើម្បីឆ្លើយតបឲ្យបានទាន់ពេលវេលានិងរកវិធីសាស្ត្របញ្ជាការជន់លិចលោកហេរយាអភិបាលក្រុងស្រីសុផាន់បានបញ្ជាក់ឲ្យដឹងថាស្ថានភាពទឹកនៅតំបន់មួយចំនួននៅក្នុងក្រុងមានការជន់ឡើងតំបន់ខ្លះទឹកហូរនៅលើផ្លូវដោយសារតំបន់ខ្លះមានលូមុខទឹកតូចហូរមិនទាន់ចំពោះដំណាំកសិកម្មលោកបានបញ្ជាក់ថាមិនទាន់ទទួលរងផលប៉ះពាល់នោះទេបើធៀបទៅនឹងឆ្នាំកន្លងទៅពោលគឺឆ្នាំ2020នេះតូចមិនទាន់ដល់កម្រិតដូចឆ្នាំមុននោះទេលោកក៏បានធ្វើការសំណូមពរដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ផ្លូវទឹកឬតំបន់ទំនាបដែលធ្លាប់ទទួលការលិចលង់ត្រូវមានការប្រុងប្រយ័ត្នខ្ពស់ចំពោះកូនចៅតូចៗមិនត្រូវបណ្ដោយបណ្ដោយឡើយក្រែងកើតមានករណីលង់ទឹកដោយយថាហេតុពិសេសត្រូវប្រុងប្រយ័ត្នសត្វអាសេរពឹសជាដើមបើមានករណីសត្វតិចឬខាំត្រូវប្រញាប់ទៅមណ្ឌលសុខភាពឬមន្ទីរពេទ្យដើម្បីធ្វើការព្យាបាលឲ្យទាន់ពេលវេលាម្យ៉ាងវិញទៀតលោកអភិបាលក្រុងក៏បានប្រាប់ទៀតថាក្រុងត្រៀមរួចជាស្រេចនៅឧបករណ៍ឬសម្ភារៈសម្រាប់ជួយសង្គ្រោះក្នុងករណីជំនន់ទឹកភ្លៀងកើនឡើងដើម្បីជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានឲ្យទាន់ពេលវេលាគណៈដែលជន់ទឹកភ្លៀងបានធ្លាក់មកបណ្ដាអភិបាលក្រុងក៏បានណែនាំដល់សង្កាត់នីមួយៗត្រូវចុះពិនិត្យតាមដានឲ្យជាប់ជាប្រចាំអំពីស្ថានភាពទឹកជាវិធានការទៅពេលខាងមុខលោកហេរយាអភិបាលក្រុងក៏បានជំរុញឲ្យគ្រប់សង្កាត់ទាំងអស់នៅក្នុងក្រុងត្រូវរៀបរកគ្រប់មធ្យោបាយដើម្បីរក្សាទឹកទុកប្រើប្រាស់នៅរដូវប្រាំងពេលខាងមុខដោយឆ្នាំនេះសង្កេតឃើញថាទឹកចំនួនឆ្នាំនេះតិចជាងឆ្នាំមុនៗដែលតម្រូវឲ្យយើងជាអាជ្ញាធរធ្វើយ៉ាងណារក្សាទឹកទុកប្រើប្រាស់នៅរដូវប្រាំងខាងមុខកុំឲ្យមានការខ្វះខាតទឹកលោកហេរយាលោកបានប្រើវិធានការនឹងគ្រឿងចាក់បានកាយផ្លូវទឹកចំណុចសារិត្រីដើម្បីកុំឲ្យលិចលង់សាលារៀនព្រះពន្លានិងវត្តព្រះពន្លាបានហូរតន់ស្រួលការសិក្សារបស់សិស្សក៏ដូចជាតាជីយាជីទៅរក្សាសិលមានភាពងាយស្រួលអ្នកបាទជិះលោតទៅណានេះណាអាយតែយឺតទៅណា